សម្រាប់បាទសង្ឃឹមថាប្រជាកសិករយើងនឹងយកចិត្តទុកដាក់ទៅលើបាទការអធិប្បាយទៅដោយការចាំបាទយើងអាចគិតថាបាទជាសារធាតុចិញ្ចឹមនឹងយើងមានអីខ្លះនៅក្នុងការថាជីឬក៏ដូចនៅក្នុងសារធាតុផ្សេងផ្សេងហ្នឹងដែលយើងយកមកប្រើហ្នឹងតើយើងគួរប្រើនៅពេលណាបាទអញ្ចឹងនៅក្នុងសារធាតុចិញ្ចឹមសំខាន់សំខាន់យើងចែកចេញជាបាទ3បាទទី1គេហៅថាពពុះ NPK បាទអញ្ចឹងសារធាតុចិញ្ចឹមនៅក្នុងជីគឺសារធាតុចិញ្ចឹមចាំបាច់ចម្បងមុនគេបង្អស់គឺ NPK បាទអញ្ចឹងយើងតែងតែលើឲ្យជី NPK ជី NPK ហ្នឹងប៉ុន្តែវាខ្លះវាជាកសិករយើងគាត់បានត្រឹមតែមិនលើបានត្រឹមតែស្គាល់បានត្រឹមតែស្ដាប់ប៉ុន្តែមិនដឹងថា NPK គឺស្អីទេបាទមានតួនាទីវាជួយស្អីគឺយើងអត់បានដឹងបាទអញ្ចឹងតួនាទី NPK ហ្នឹងគឺជាតួនាទីមួយសំខាន់បាទទាំង3តែម្ដងនោះគឺវាមានតួនាទីសំខាន់ទៅដំណាក់កាលទាំង3របស់រុក្ខជាតិយើងបាទអញ្ចឹងដំណាក់កាលទាំង3របស់រុក្ខជាតិរបស់យើងនេះគឺវាមានដំណាក់កាលខ្លះបាទយើងបង្កបង្កើនផលគឺយើងចាប់ផ្ដើមតាំងតែពីគេហៅថាការលូតលាស់បាទអញ្ចឹងដំណាក់កាលទី1របស់ដំណាំរបស់យើងគឺដំណាក់កាលលូតលាស់អញ្ចឹងទោះជាស្វាយចន្ទីយើងប្រមូលផលរួចយើងតាក់តែមែកយើងភ្ជួរយើងដាក់ជីគឺយើងចង់បានត្រួយថ្មីយើងចង់បានខ្នែងថ្មីបាទបើយើងនិយាយពីដំណាំស្រូវមានន័យថាយើងព្រោះឡើងមកចង់បានដុះចង់បានវាបែកគុំបាទវាលូតលាស់ល្អបែកគុំបាទដំណាំទុរេនដំណាំផ្សេងផ្សេងទៀតគឺដូចគ្នាគឺយើងនិយាយអំពីដំណាក់កាលលូតលាស់ដំណាក់កាលទី2គឺយើងនិយាយដំណាក់កាលនៃការកោផ្កាឬក៏យើងហៅចេញផ្កាបាទអញ្ចឹងមុននឹងចេញផ្កាវាត្រូវកោផ្កាសិនលោកសុភ័ក្រអញ្ចឹងដំណាក់កាលទី2គឺដំណាក់កាលសំខាន់មួយដែលគេហៅថាបើសិនយើងនិយាយពីសារធាតុចិញ្ចឹមគឺទ្វេដងបាទគេហៅថាស៊ីទ្វេដងបើដំណាក់កាលទី1នៃការលូតលាស់យើងនិយាយថាមិនសូវជាស៊ីទៅតាមគេហៅថាធម្មតាឬក៏នៃការចិញ្ចឹមហ្នឹងគឺយើងអាចថាខ្វះបានខ្លះប៉ុន្តែសម្រាប់នៅពេលកោផ្កាវិញកាលណាតែវាអត់គ្រប់គឺធ្វើឲ្យផ្កាហ្នឹងចេញមកល្អចេញមកក្រៀមចេញមកស្វិតអីជាដើមបាទដំណាក់កាលទី3ក្រោយវាចេញផ្កាមកហើយគឺដំណាក់កាលដាក់សាច់ដាក់ក្រមបាទអញ្ចឹងនៅប្រជាវាមាន3ដំណាក់កាលហ្នឹងដើម្បីនៅក្នុងការឲ្យផលទៅដល់តែក្នុងការឲ្យផលទៅដល់យើងឲ្យបានខ្ពស់ឬក៏បាទទិន្នផលល្អជាដើមបាទអញ្ចឹង NPK គឺជាសារធាតុមួយសំខាន់គេចាត់ទុកជាសារធាតុចម្បងមុនគេសួរថាតើនៅក្នុងបរិយាកាសឬក៏នៅក្នុងដីដែលយើងមកកោមកកានផលវាមានទេវាមានបកគ្រាន់ថាដីដែលវាសម្បូរទៅដោយជីវជាតិវាអាចមានច្រើនបាទដីដែលវាស្អិតក្តាំងឬក៏វាខ្សោះជីវជាតិវាមានតិចអីយ៉ាងជាដើមបាទឬក៏ដីដែលយើងមកកោមកកើនផលមកគេហៅថាយូរអង្វែងមកហើយបាទអញ្ចឹងពេលខ្លះកសិករមកចំនួន2 3ឆ្នាំហើយមិនដាល់ស្គាល់ពីថាដាក់ជីបន្ថែមទៅលើដំណាំទេអញ្ចឹងវាធ្វើឲ្យដីរបស់យើងចាប់ដើមបាត់បង់នូវសារធាតុចិញ្ចឹមគឺជីវជាតិហ្នឹងហើយបាទអញ្ចឹងវាកាលណាដែលវាបាត់បង់សារធាតុចិញ្ចឹមគឺជីជាតិនៅក្នុងដីវាធ្វើឲ្យដំណាំរបស់យើងពី1ឆ្នាំទៅ5ឆ្នាំគឺការលូតលាស់វាកាប់ដើមថយទៅថយទៅឬក៏ថាធ្លាក់ផលបាទធ្លាក់ផលអញ្ចឹងសារធាតុចិញ្ចឹមរបស់យើងសរុបយ៉ាងខ្លីបាទគឺសារធាតុមួយមុនគេគឺហៅថាអិនអិនគឺអាសូតហ្នឹងគឺបើយើងនិយាយនៅទួជីវិញគេថាលេខដែលគាត់សរសេរ3ខ្ទង់នៅខាងមុខហ្នឹងគឺមានឧទាហរណ៍ថាលេខ1លេខ1លេខ1អញ្ចឹងលេខមុខគឺ N លេខកដាគេគឺ P លេខខាងគេគឺ K បាទបាទអញ្ចឹងការសម្គាល់នៃលេខ1 1នេះអានេះខ្ញុំគាត់លើកឧទាហរណ៍លេខដែលយើងមានថា G មានតែ1 1 1ទេចុះដូចជា G ធម្មជាតិរបស់យើងគឺយើងនិយាយថា4 4 4បាទអញ្ចឹងមានន័យថា N 4 P 4 K 4បាទអញ្ចឹងយើងចង់សំដៅទៅលើ N ហ្នឹងគឺជាពពួកសារធាតុមួយដែលបំរុងឬក៏គេហៅចិញ្ចឹមទៅការបណ្ដុះឬបាទបណ្ដុះដើមឬក៏មណ្ឌលស្លឹកយើងនិយាយថាជួយឬដើមដងស្លឹកបាទប
ើយើងនិយាយសរុបឲ្យសាមញ្ញវិញគឺថាអិនជួយធួយបាទអញ្ចឹងកាលណាតែវាបដោះឬបានច្រើនបដោះឬថ្មីបានល្អឬមិនជួបបញ្ហាគឺវាលាស់ធួយច្រើនលាស់ធួយល្អមានភាពរឹងមាំបាទបន្ទាប់ពីនឹងទៅទៀតគឺយើងមានសារធាតុនេះហៅពេគឺផូស្វ័របាទអញ្ចឹងរួមនៃពេនៃផូស្វ័រនេះយើងពេលខ្លះយើងចង់និយាយសំដៅទៅលើតួនាទីសំខាន់ដែលវាចម្បងជាងគេបើយើងនិយាយអំពីការជួយគឺវាជួយទាំងប្រព័ន្ធឬឲ្យរឹងមាំជួយប្រព័ន្ធកោសិកាសបោឲ្យមានភាពក្រាស់វាជួយទៅដល់កោសិកាស្លឹកហ្នឹងឲ្យវាមានភាពរឹងមាំធន់នឹងជំងឺជាដើមប៉ុន្តែតួនាទីរបស់ពេសំខាន់ជាងគេនេះគឺវាទៅកោផ្កាបាទបើយើងនិយាយថាកោផ្កានឹងទាញផ្កាចេញអញ្ចឹងបានជាយើងនៅពេលដែលយើងប្រើពេឲ្យវាខ្ពស់ឬក៏ពេឲ្យច្រើននេះយើងត្រូវដឹងថាវាប្រើនៅដំណាក់កាលដែលវាចាប់ដើមកោផ្កាបើយើងនិយាយពីស្រូវគេចាប់ដើមដង្ហើមតូមគេចាប់ដើមប្រើហើយបាទនិយាយពីចន្ទទីយើងនិយាយចាប់ពីដើមខែ9ខែ10ទៅគេចាប់ដើមប្រើវាទៅហើយប្រើដើម្បីឲ្យវាកោផ្កាដើម្បីចេញផ្កានៅកំឡុងខែ11បាទអញ្ចឹងមុននឹងចេញផ្កាវាត្រូវកោផ្កាសិនបាទអញ្ចឹងបានថាបើយើងមិនបានបំរុងនៅក្នុងការឲ្យវាកោផ្កាទេផ្កាវាត្រូវតែចេញតិចហើយបាទលោកសុភ័ក្រអញ្ចឹងវាសំខាន់គឺពេលមានតួនាទីឲ្យខ្លីថាអិនមិញជួយធួយពេលជួយផ្កាបាទពេលជួយផ្កាចុះតួមួយទៀតដែលសំខាន់នៅក្នុងបាទសារធាតុចិញ្ចឹមចាំបាច់នេះគឺគេហៅថាប៉ូតាស្យូមគឺតួកាបាទអញ្ចឹងកាវាជួយអីបាទអញ្ចឹងកាវាជួយបំរុងនៅសារធាតុចិញ្ចឹមដូចគ្នាបាទតាំងពីប្រព័ន្ធឬដើមស្លឹកប៉ុន្តែអ្វីដែលសំខាន់កាទៅជួយភាពឈ្ងុយឆ្ងាញ់ទៅដាក់សាច់ដាក់កោបឲ្យមានទម្ងន់ជាដើមបាទអញ្ចឹងនេះគឺជារឿងមួយសំខាន់ដែលប្រជាកសិករយើងត្រូវតែយល់ថា NPK វាមានអត្តន័យបែបហ្នឹងហើយវាជាការចាត់ជាលំដាប់មួយនៃសារធាតុចិញ្ចឹមចាំបាច់បាទអញ្ចឹងពាក្យថាចិញ្ចឹមចាំបាច់ប្រមាណលោកសុភ័ក្រគឺមានន័យថាខានអត់បានទេបាទអញ្ចឹងនៅក្នុងការធ្វើកសិកម្មយើងត្រូវយក3ហ្នឹងមកមុនគេបាទបាទมันបានមានស្អីផ្សេងវានៅក្នុងដីនៅក្នុងបរិយាកាសនៅក្នុងអាកាសធាតុវាអាចជួយបន្តបន្សំមកបានប៉ុន្តែបើខ្វះ3នេះហើយបាទការលូតលាស់ទ្រួយការកោផ្កានិងការដាក់សាច់ដាក់កប់វានឹងបាត់បង់នៅទិន្នផលនិងការលូតលាស់ជាក់ជាមិនខានបាទអញ្ចឹងបន្តពីសារធាតុចិញ្ចឹមចាំបាច់នៃសារធាតុចិញ្ចឹមនៅក្នុងជីនេះបាទដែលសំបីតែ GAN របស់យើងដែលយើងផលិតមកក៏យើងដាក់សារធាតុចិញ្ចឹមហ្នឹងទៅឲ្យវាគ្រប់ដើម្បីជាដំណើរការរបស់រុក្ខជាតិផងដែរបាទមិនថាតែនៅក្នុង GAN គ្រប់មិនថាតែនៅក្នុង GAN តែជាប្រភេទបាញ់បំពោននេះយើងដាក់ពពុះ NPK ដើម្បីជួយទៅដល់ដំណាំរបស់ពួកគាត់ឲ្យមានការលូតលាស់ល្អបាទអញ្ចឹងបន្តពីសារធាតុចិញ្ចឹមចាំបាច់ដែលយើងនិយាយថា NPK ហ្នឹងតើវាមានអីទៀតបាទវាមានធាតុចិញ្ចឹមរងបាទធាតុចិញ្ចឹមរងនេះវាបន្ទាប់ពីសារធាតុចិញ្ចឹមចាំបាច់ពេលយើងនិយាយថាប្រធានអនុប្រធានបាទបាទអញ្ចឹងនៅពេលណាដែលមានតែប្រធានអត់មានអនុប្រធានតើវាបានអីជួយបាទយើងធ្វើតែតឯងវាអត់គ្រប់គ្រងទេវាអត់គ្រប់គ្រាន់ទេបាទអញ្ចឹងវាមានសារធាតុចិញ្ចឹមរងហ្នឹងគឺដូចជាពពួកកាល់ស្យូមម៉ាញ៉េស្យូមនិងស្ពាន់ធ័របាទវាយើងចាត់ជារណ្ដាប់មាន3នឹងទៀតបាទមិញក៏3ជាសំខាន់3មកទៀតនេះគឺរងបាទអញ្ចឹងកាល់ស្យូមម៉ាញ៉េស្យូមស្ពាន់ធ័រនេះសួរថាវាជួយអីគេបាទអញ្ចឹងវាជួយទៅជាអាងឬកោះគេហៅថារបាំងការពារឬក៏វាជាផ្នែកមួយនៃធ្វើឲ្យសុខភាពនៃភាពរឹងមាំរបស់រុក្ខជាតិរបស់យើងនឹងចាប់ផ្ដើមមានលំនឹងនិងមានភាពរឹងមាំធន់នឹងជំងឺធន់នឹងអាកាសធាតុបាទហើយវាបេះទៅលើអីគេបាទអញ្ចឹងហើយយើងប្រើនៅពេលណាពពួកកាល់ស្យូមម៉ាញ៉េស្យូមនោះគឺយើងប្រើនៅដំណាក់កាលនៅពេលកោផ្កាបើខ្ញុំតែងតែប្រៀបធៀបថាកាល់ស្យូមម៉ាញ៉េស្យូមនេះគឺប្រៀបដូចជាពពួកគេហៅថាបើមនុស្សគេហៅថ្នាំជាតិដែកបាទបាទអញ្ចឹងនៅពេលដែលវាចាប់ផ្ដើមកោផ្កាវាចាប់ផ្ដើមដង្ហើម
ស្រូវចាប់ដើមដង្ហើមហ្នឹងគឺយើងត្រូវការប្រើពពុះកាស្យូមម៉ាញ៉េស្យូមនឹងបាញ់ចូលទៅបាទអញ្ចឹងបាញ់ចូលទៅដើម្បីឲ្យវាចាប់ដើមធ្វើឲ្យទម្រង់នៃការកោក្តឹបកោផ្កានេះគឺវាមានភាពរឹងមាំមានកម្លាំងរឹងមាំនៅពេលដែលផ្កាចេញមកវាធ្វើឲ្យវាកាន់បានល្អបាទវាត្រូវត្រង់នៃពណ៌សម្បុរឬក៏ដូចគេហៅថាទម្រង់របស់ក្តឹបហ្នឹងគឺវាមានភាពគេហៅថាពេញលេញបាទមានភាពពេញលេញបើយើងនិយាយថាមនុស្សយើងលើកឆ្នាំជាតិដែរទៅដល់ជួយបង្រឹងកោសិការបស់កូនហ្នឹងឲ្យវាមានសុខភាពរឹងមាំហើយវាមានទម្រង់កោសិការអវយវៈហ្នឹងវាគ្រប់គ្រាន់បាទអញ្ចឹងការសូមមកសូមគឺយើងប្រើនៅពេលដែលបជាកសិករយើងដឹងថាដំណាំរបស់យើងចាប់ដើមគេហៅថាដល់ដំណាក់កាលកោផ្កាហើយបាទអញ្ចឹងយើងនិយាយមិញពេលគឺវាទៅជួយកោផ្កានិងជួយទាញផ្កាចេញអញ្ចឹងយើងគួរតែប្រើពេលបូកជាមួយនឹងកាស្យូមម៉ាញ៉េស្យូមទៅជាមួយគ្នាតែម្ដងបាទបាទគ្រាន់តែយើងជ្រើសរើសយកពពួកសារធាតុ NPK ដែលយើងហៅថាពេលផូស្វ័រមិញហ្នឹងយើងអាចបាច់ទៅតាមក្រុមបាទដល់ពេលពពួកកាស្យូមម៉ាញ៉េស្យូមយើងអាចបំពេញវាផ្នែកខាងលើគឺបាញ់បំប៉នបាទអញ្ចឹងអានេះគឺយើងចង់លក្ខណៈសំខាន់នៃពពួកសារធាតុអញ្ចឹងចុះ sponsor បាទបងប្អូនបើយើងនិយាយអំពីគេហៅថារសជាតិឈ្ងុយឆ្ងាញ់ផ្អែមអីបាទហើយក៏ជួយទ្រទ្រង់នឹងជាអង្គនគរការពាររបស់ដំណាំរបស់យើងគឺអត់ឲ្យខ្វះទេបាទគឺយើងត្រូវតែបំពេញបាទយើងត្រូវតែបំពេញវាអញ្ចឹងគេហៅថាពពួកមីក្រូសារធាតុពពួកហ្នឹងបាទអញ្ចឹងបន្ទាប់ពីហ្នឹងទៀតតើវាមានអីទៀតបាទវាមានសារធាតុចិញ្ចឹមបន្ទាប់បន្សំគេហៅបន្ថែមទៅទៀតហ្នឹងមានតាំងពីដែកមានតាំងពីម៉ូលីដែមមានតាំងពីម៉ង់កាណេសមានតាំងពីបូរ៉នមានតាំងពីពពួកសាងកសី spawn សាងកសីជាដើមទុំដែងជាដើមបាទអញ្ចឹងពេលខ្លះយើងនឹងយើងតែជម្រាបសួរថាពួកបូរ៉នវាជាសារធាតុមួយជាអង្គនគរការពារឲ្យចំនួនបេះទៅលើទៅពួកបូរ៉នហ្នឹងគឺវាជួយទៅក្នុងការកាន់ក្តឹបបាទអញ្ចឹងទេកាលណាដែលយើងប្រើពពួកបូរ៉នមកហើយនៅពេលដែលយើងត្រូវប្រើសំខាន់ជាងគេបំផុតនៅពេលដែលយើងគេហៅថាបើយើងនិយាយពីស្វាយហើយចេញមកក្បាលរួយបាទទំក្បាលរួយចេញមកប៉ាត់ប៉េប៉េមកហ្នឹងចេញពីកោពីផ្កាមកចេញមកទៅជាក្តឹបទូចទូចក្បាលរួយហ្នឹងគឺយកចាប់ដើមបាញ់ពពុះបូរ៉នចូលទៅដើម្បីទៅជួយឲ្យក្តឹបហ្នឹងវាកាន់ល្អបាទបើយើងនិយាយដូចកៅស្អិតចឹងបាទហើយសួរថាអីយើងដល់តែក្បាលរួយបានបាញ់ចុះបើខ្ញុំចង់បាញ់ពីមុនក្បាលរួយហ្នឹងបានបន្តិចវាទំពោកគេហៅថាកោកំពុំផ្កាដែលចិត្តនឹងចេញហើយនេះឬក៏ថាបែកមាត់ចាប់នឹងចេញផ្កាបាញ់បានណាបាញ់បានយើងអាចបាញ់មកពលឿនមកពីខាងមុនវាបានគេហៅថាការពារទុកជាមុនឬក៏គេហៅថាបំពេញវាទៅមុនបាទអញ្ចឹងពេលខ្លះអ្នកខ្លះគាត់ចាំដល់ទៅក្តឹបប៉ិនមេជើងមេដៃហើយបានទៅបាញ់ពេលខ្លះគេហៅចង់ជ្រុលវិញបាទវាចង់ជ្រុលទៅវិញពេលខ្លះគេហៅរួយទៅបាត់ចង់អស់ហើយបាននាំគ្នាទៅទិញពពួកសារធាតុនឹងមកបាញ់ជួបបាទអញ្ចឹងបន្តពីនឹងទៀតគឺជាទុំដៃយើងជាដើមនេះគឺវាជួយនៅផ្នែកមួយនៃសារធាតុគេហៅថាដំណកដង្ហើមមករុក្ខជាតិយើងឲ្យស្រូបយកក្លូរ៉ូហ្វីលពលឿនថ្ងៃគ្រប់គ្រាន់សាងកសីក៏ជួយទៅដល់ការពលឿនក្នុងការលាស់ត្រួយថ្មីម៉ូរីដែនម៉នកាណេជួយការពារកម្អោយរុក្ខជាតិវិញនឹងមានភាពក្រិនបាទពពួកដៃគឺជួយភាពរឹងមាំនៃកោសិកានៃរាងនៃគេហៅថាត្រោត្រង់នៃសារពីនកាយរបស់រុក្ខជាតិយើងទៅមូតាមវិរិយតាមស្លឹកហ្នឹងឲ្យវាមានភាពរមកសរុបមកគឺពពួកអនេះគេហៅថាជាពពួករបាំងការពារឬក៏ធាតុផ្សំនៃសារធាតុចិញ្ចឹមដើម្បីឲ្យរាងកាយរបស់រុក្ខជាតិយើងមួយហ្នឹងលូតលាស់បានល្អហ្នឹងមានបាទសុខភាពល្អផ្ដល់ផលឲ្យយើងបានខ្ពស់បាទអញ្ចឹងអានេះគឺជាសារធាតុចិញ្ចឹមដែលនៅក្នុងជីក៏ដូចនៅក្នុងបាទសារធាតុជីក្របក៏ដូចសារធាតុនៅក្នុងជីបំពន់យើងត្រូវតែជ្រើសរើសយកមកប្រើឲ្យត្រូវហើយនៅក្នុងសារធាតុចិញ្ចឹមទាំងអស់នេះបាទគេតែងតែបែងចែងជា
បាទការដាក់បើសិនជាការជីបំពណ៌ចេញជាដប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 វាអ្នកខ្លះគេថាផលិតមកមានតែពួកបូរនអញ្ចឹងទៅដបខ្លះក៏ផលិតមកមានតែកាសូម៉ាញ់សូមអញ្ចឹងទៅដបខ្លះក៏មានតែគេហៅថាមានតែអាសូតអញ្ចឹងទៅមានតែអិនអញ្ចឹងទៅដបខ្លះក៏មានតែពពុះពេផូស្វ័រអញ្ចឹងជាដើមបាទប៉ុន្តែសម្រាប់នៅក្នុងជីធម្មជាតិ AN របស់យើងដូចជាដបដែលយើងផលិតមកជាជីបំពណ៌នេះបាទចឹងយើងជាពពួកជីមួយដែលសម្បូរទៅដោយតាំងតែម៉ាក្រូធាតនិងមីក្រូធាតតែម្ដងបាទចឹងវាមានសម្បូរអីបាទធាតចាំបាច់ NPK ក៏មានពពួកដៃពពួកទងដៃកាសូម៉ាសូមិញក៏មានបាទចឹងនៅក្នុងជីធម្មជាតិយើងអាចបានបែងទេបាទយើងអាចបានបែងទៅដាក់ដបមួយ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 ទេយើងដាក់នៅក្នុងដបតែម្ដងចឹងភាពចំណេញនៅក្នុងការប្រើពពួកជីធម្មជាតិដូចជាជីធម្មជាតិ AN របស់យើងនេះគឺវាជួយទៅតាំងពីការត្រូវត្រង់នៃការលូតលាស់ផងជួយការពារជារបាំងការពារនិងបំពេញនៅសារធាតុចិញ្ចឹមទៅឲ្យរុក្ខជាតិរបស់យើងនឹងលូតលាស់បានល្អផងហើយពិសេសមួយទៀតដែរនៅក្នុង GAN របស់យើងនេះយើងដាក់ពពុះគេហៅថាការពារសត្វល្អិតទៀតបាទដូចជាពពុះគេហៅថាបែស្ដៅពពុះក្ដួយពពុះប្រងបដោពេជ្រអីជាដើមអញ្ចឹងពពុះនឹងវាក្រនដឹកជាផ្នែកមួយគេហៅជួយទៅដល់ការធ្វើឲ្យសត្វល្អិតនឹងវាមិនសូវជាចូលចិត្តមកស៊ីទៅដល់ដំណាំរបស់យើងប៉ុន្តែមិនមែនមានន័យថាពេលដែលកើសល្អិតឬក៏តកើស៊ីស្វាយនឹងចង់អស់អលិញយកជីទឹកធម្មជាតិអីអត់ហ្នឹងទៅបាញ់ហើយវាបាត់ទេបាទប៉ុន្តែយើងអាចយកទៅប្រើបូកជាមួយនឹងពពួកថ្នាំពុលសត្វល្អិតនឹងបានបាទអានេះគឺខ្ញុំចង់បញ្ជាក់ទៅលើហ្នឹងហើយបន្តមកទៀតគឺយើងពពួកនៅពពួកជីក្របធម្មជាតិអីអត់គឺយើងអាចមានទាំងពពួក NPK ក៏ដូចមីក្រូធាតប៉ុន្តែយើងជួយទៅតាមផ្នែកមួយនៃដីបាទអញ្ចឹងអានេះគឺជាសារធាតុចិញ្ចឹមមួយដែលនៅក្នុងជីដែលខ្ញុំចង់ឲ្យប្រជាពលរដ្ឋយើងបាទលោកបានស្វែងយល់ក៏ដូចបានយល់ថាតើសារធាតុចិញ្ចឹមដែលដូចតាមចំណងជីដែលយើងដាក់នេះថាហេតុអីបានយើងត្រូវស្គាល់អញ្ចឹងថ្ងៃនេះគឺខ្ញុំបានបកស្រាយឲ្យប្រជាកសិករយើងនឹងចាំឲ្យនឹងយកទៅថាអហេតុដែលត្រូវស្គាល់គឺដោយសារអិនវាមានតួនាទីរបស់វាទៅជួយកោសិកានៃការលាស់ទ្រួយពេលវាមានតួនាទីរបស់វាទៅការកោផ្កាការវាជួយតួនាទីរបស់វាទៅការដាក់សាច់ដាក់ក្របពពួកកាសូម៉ាញ់សូមទៅជួយនៃការគេថាត្រោតត្រង់នៅកោធ្វើឲ្យការកោផ្កានោះវាមានភាពរឹងមាំចេញមកវាធន់នឹងជំងឺបាទបូរ៉នវាជួយទៅដល់ការគេថាកាន់ក្តឹបកាន់ផ្កាល្អសង្កសីជួយពលឿនក្នុងការលាស់ទ្រួយឬក៏ម៉ូរីដែនមុនកណេជួយឲ្យភាពគេថាទប់ស្កាត់នូវភាពក្រិនរបស់រុក្ខជាតិជាដើមអញ្ចឹងសារធាតុចិញ្ចឹមនោះគឺវាមាននៃបែបហ្នឹងបាទថានៃយំឬក៏ប្រើតែម្ដងដោយគេថាมันបានគិតអីច្រើនទេឲ្យទៅដំណាំកើតរੂកើតស្អីហ្នឹងគឺទៅទិញយកមកប្រើតែម្ដងហើយពេលខ្លះរហូតទៅដល់គេហៅថាចាំបាទវគ្គមុនមិននឹងជាកើតសត្វល្អិតអីនៅលើដំណាំរបស់គាត់ទេប៉ុន្តែគាត់ធ្លាប់ទៅទិញដបមួយហ្នឹងបាទប្រើទៅវាត្រូវក្រោយមកទៀតវាអាចបានសត្វល្អិតហ្នឹងមកស៊ីទៀតទេប៉ុន្តែតាមពិតសត្វល្អិតផ្សេងទេដល់អញ្ចឹងគាត់ចាំតែអូអាមុនគឺប្រើអាហ្នឹងអញ្ចឹងទៅទិញអាហ្នឹងទៀតបាទអញ្ចឹងវាជារឿងសំខាន់បាទប្រជាកសិករបាទអញ្ចឹងមិញខ្ញុំបានជម្រាបជូនតកតឹងនឹងសារៈសំខាន់នៃសារធាតុចិញ្ចឹមរបស់ជីបាទបានរួចមកហើយគឺសង្ឃឹមថានឹងបាទនឹងបានជាប្រយោជន៍សម្រាប់អំពូមីងក្នុងការប្រើបាទផ្ដល់ចំណិចខ្លះខ្លះដើម្បីឲ្យគេថាអីពិតជាអញ្ចឹងបានវាប្រើទៅចេតខុសតាមពិតធាតុសកម្មរបស់ថ្នាំគឺសង្ឃឹមថាអំពូមីងនឹងស្រាវជ្រាវជាមួយនឹងបាទក្រុមហ៊ុនថ្នាំបាទគាត់ថាអ្វីដែលសំខាន់ខ្ញុំលើកយកប្រធានបទនេះមកនេះគឺចង់ឲ្យអំពូមីងយល់ថាបាទអញ្ចឹងនៅក្នុងសារធាតុថ្នាំក៏ដូចមិនខុសពីជីទេបាទទី1វាតកតទៅនឹងការលាយ
បាទអញ្ចឹងតើតើនឹងការលីយើងគុំទៅគិតថាក្រុមហ៊ុនឆ្នាំនេះវាអត់ល្អក្រុមហ៊ុនឆ្នាំនោះវាខ្សោយក្រុមហ៊ុនឆ្នាំនេះវាមកពីថៃក្រុមហ៊ុនឆ្នាំនោះវាមកពីនេះមកពីនោះខ្ញុំអត់ចង់ឲ្យអ៊ំពូមីងគិតបែបហ្នឹងទេសំខាន់បំផុតក្រុមហ៊ុនណាក៏ដោយគឺវាមានកម្រិតនៃស្តង់ដានៃការលីរបស់វាបាទវាមិនខុសឲ្យពីប៉ារ៉ាសេតាមុលទេកូនក្មេងគេត្រូវឲ្យមកជ្រុងតែកាច់ជា4បាទអាយុចាប់ពី10ឆ្នាំឡើងទៅអាចបានមកចំហៀងបាទអាយុចាប់ពី5ដល់10ឆ្នាំទៅ20ឆ្នាំអាចបានមួយគ្រាប់ពេញវាមានកម្រិតនៅក្នុងការការប្រើរួចបាត់ទៅហើយរហូតដល់កូនក្មេងតូចតូចអាយុទៅកើត6ខែឬក៏1ឆ្នាំគេឲ្យសេរ៉ូប៉ារ៉ាលជាទឹកទៅវិញបាទអញ្ចឹងវាអត់ខុសពីឆ្នាំពុលសម្រាប់សត្វល្អិតដូចគ្នាមានន័យថាការលាជារឿងសំខាន់មួយបើ 100cc ទឹក20លីត្រយើងត្រូវតែ 100cc ទឹក20លីត្រឬក៏ 2cc ទឹក20លីត្រយើងត្រូវតែដាក់កម្រិតវាប៉ុណ្ណឹងបើលំអៀងបើលើសយើងអាចត្រឹមតែយើងហៅថាបើ 2cc ទឹក20លីត្រយើងអាចត្រឹមតែ3អីហ្នឹងបាទឬក៏1កន្លះបើសិនយើងគិតថាវាខ្លាំងពេកបាទមិនមែនគេឲ្យលា2cc ទឹក20លីត្រយើងទៅដាក់ទៅមកទៅ 200cc មកវាងាប់ខ្លាំងតិចបាទនេះគឺជាអារម្មណ៍ប្រជាកសិករគោប្រជាកសិករកំពុងតែប្រន្តបាត់រាល់ថ្ងៃនឹងផងដែរបាទដូចថ្នាំស្មៅអីចឹងគេឲ្យដាក់មួយធុងបាញ់បានមហាតាឲ្យដាក់ពីរធុងទៅមកទៅវាងាប់បានយូរតិចបាទនេះគឺវាជាការផលប៉ះពាល់មួយទៅដល់ដំណាំរបស់យើងពេលខ្លះនៅពេលបាញ់ភ្លាមវាអត់កើតអាការៈភ្លាមទេលោកសុភ័ក្រវាមិនខុសពីយើងផងយល់ទេអាលៀកទឹកក្តៅពុបមិនតន់ចិចុកចាប់ប្រមាណទេប៉ុន្តែស្បែកវាចាប់ដើមមកលៀកក្រោយមកចាប់ដើមពងបែកមកបែកអាពងបែកទៅបានចាប់ដើមផ្សាបាទបានចាប់ដើមផ្សាអញ្ចឹងនៅពេលដែលយើងបាញ់ពុបការត្រូវត្រង់នៃសរីរកាយរបស់រុក្ខជាតិរបស់យើងគឺវាអត់តមានបញ្ហាប៉ុន្តែក្រោយពីប្រតិកម្មមួយកម្លៅថ្ងៃជាមួយនឹងខ្យល់ជាមួយនឹងបរិយាកាសផ្សេងៗទៀតធ្វើឲ្យចាប់ដើមខ្លោចអាលៀកចាប់ដើមគេថាវាផ្កាគេចាប់ដើមរួយចាប់ដើមអីជាដើមបាទអញ្ចឹងការលាយគឺជារឿងមួយសំខាន់ទី2យើងរើសធាតុសកម្មដូចជាក្រុមថ្នាំពុលសត្វល្អិតវាមានតាំងពីក្រុមអាបាមេទីនសាយប៊ឺមេត្រីនក្លូហ្វីរីហ្វូសហ្វ្រីហ្វូនីលបាទអ៊ីម៉ាម៉ាទីនអាមីដាក្លូរីតអីជាដើមចុះហេតុអីបានជាមានសារធាតុថ្នាំជាច្រើននឹងមានអាក់ស៊ីនអាក់សេតមកកណោទៀតបាទប៉ុន្តែហេតុអីបានជាលោកប្រជាកសិករយើងយកថាពេលខ្លះប្រើថាអាបាមេទីនប្រើថាអាបាមេទីនបាទតាមពិតនៅក្នុងសារធាតុថ្នាំបាទយើងនិយាយពីថ្នាំពុលនៅពេលដែលបាញ់ទៅវាតែងតែគេហៅថាសត្វល្អិតត្រូវតែខ្លាចប៉ុន្តែគ្រាន់តែវាមិនជំនាញវាអត់ងាប់បាទវាអត់ជាបើយើងនិយាយភាសាអាមថាវាអត់ជាវាអត់ងាប់ប៉ុន្តែរឿងបាញ់មកផ្លែទៅវាអាចបើសត្វល្អិតនៅកំពុងតែទុំលើស្លឹករបស់ដំណាំរបស់យើងវាអាចប៉ះទៅលើវាអាចងាប់ហើយប៉ុន្តែបើសិនសត្វល្អិតនៅក្នុងដីល្ងាយឡើងបានវាចាប់ដើមចេញមកស៊ីអញ្ចឹងអាសារធាតុដែលទុំនៅលើស្លឹកនៅទុំនៅលើដើមនេះវាអត់ត្រូវជាមួយនឹងវាផងយកថ្នាំកលាតអីទៅសម្រាប់កដោនោះតែវាងាប់វាអត់ងាប់ទេបាទអញ្ចឹងដល់តែថ្នាំកដោដែលគេផលិតមកសម្រាប់កដោដែលដាក់សារធាតុគេហៅថាពពួកសាយប៊ឺមេត្រីនេះឲ្យវាច្រើនជាងណាំកលាឲ្យវាច្រើនជាងកលាគេហៅថាពពួកដង្ហើមខ្លីនិងពពួកដង្ហើមវែងពពួកដូចជាមូសពពួកដង្ហើមខ្លីទាំងអស់អញ្ចឹងគេដាក់តា 0.01 ក៏វាងាប់ដែរពពួកបាញ់ទៅពុបធំតែក្លិនថប់ដង្ហើមងាប់ហើយ
បាទប៉ុន្តែពពួកកណ្ដោប្រៀបដូចជាមនុស្សទៅហើយហ្នឹងវាយើងនិយាយសត្វដែលស្មើនឹងដង្ហើមស្មើនឹងមនុស្សអាយុវាវែងបាទដកដង្ហើមមួយថ្ងៃបានប្រមាណចលនាវាដូងឯងដូចសឹងថាស្មើនឹងមនុស្សទៅហើយហេតុនេះបានគេយកសត្វកណ្ដោទៅប្រសោតដូចវាថ្នាំរបស់មនុស្សនេះដោយសារដង្ហើមនឹងចលនារបស់សត្វកណ្ដោវាដង្ហើមវែងខ្ញុំចង់និយាយថាឲ្យខ្លីបាទអញ្ចឹងវាមិនអាចប្រើថ្នាំទៅដូចពពួកថ្នាំកលាតបានទេខ្ញុំចង់ជម្រាបជូនកន្លែងហ្នឹងចង់ឲ្យយល់ពីថាធាតសកម្មរបស់ថ្នាំហ្នឹងអញ្ចឹងវាមានក្រមមកវាថាក្រមអាបាមទីនគឺពពួកក្រមសម្រាប់ទៅលើពពួកសត្វស្លាបរឹងអីចឹងជាដើមពពួកកភេមពពួកស្អីចឹងបាទប្រម៉ោយតម្រៃស៊ីកាត់អីចឹងជាដើមបាទពពួកសាយពើមទីនគឺពពួកគេហៅថាពពួកក៏ក្រមតកូវមូស្វឹកតកូវយោតូងតកូវសញ្ញេតកូវចឹងជាដើមនេះខ្ញុំគ្រាន់តែលើករបៀបចឹងអញ្ចឹងបើសិនជាសត្វល្អិតដែលបំផ្លាញទៅលើក្រមអីអីគេហៅថាដំណាំរបស់យើងវាតែងតែមានក្រុមខុសៗគ្នាមូសតែទៅសត្វល្អិតតកូវមូសស្លឹកទៅហើយនៅលើដើមស្រូវគេហៅពពួកខ្ញុំពពួកកូវមូសស្លឹកអីចឹងទៅតកូវចោះរូងដើមអីចឹងជាដើមបាទអញ្ចឹងក្រុមរបស់វាខុសៗគ្នាអញ្ចឹងហេតុផលដែលគេមានសារធាតុចិញ្ចឹមអីសារធាតុធាតុសកម្មថ្នាំដែលច្រើនដូចខ្ញុំនិយាយបងមិញនឹងមិនចេះតិចនេះបាទគឺយើងចំចង់ឲ្យជាសារមួយទៅដល់ប្រជាកសិករយើងបាទយើងគុំទៅចាំតែគេហៅថាដបថ្នាំដែលយើងយកទៅទិញបាទយើងអាចទៅប្រឹក្សាជាមួយនឹងអ្នកលក់ដែលគាត់គេហៅថាបានត្រេនបានផ្ដោពីបាទអ្នកក្រុមជំនាញថ្នាំដែលគាត់យកមកដាក់ឲ្យលក់នេះដែលគាត់អាចប្រាប់ថាជំនាញថ្នាំវាត្រូវទៅនឹងចេះបាទគួរតែបាទជឿគេនឹងបាទអាចសួរទៅនាំខ្លះអញ្ចឹងថ្ងៃនេះគឺខ្ញុំចង់គាត់ឲ្យបងអ៊ំពូមីងបាទគេហៅថាបញ្ញាអារម្មណ៍ថាគុំគិតថាថ្នាំប្រហែលវាតែមួយទេតែប៉ុណ្ណឹងបាទវាច្រើនសារធាតុវាបង្កពីប៉ារ៉ាសេតាមុលមានអាណាហ្សាំងផងមានសារ៉ាផងមានអាម៉ុកស៊ីក្លីនផងមានពេសលីនផងបាទដូចគ្នាបាទថ្នាំគឺដូចជាថ្នាំបាទមនុស្សយើងដែលគ្រប់ជាបាទរីឯខាងថ្នាំពុលយើងពពួកជាបាជំងឺដូចគ្នាបាទអញ្ចឹងជាបាជំងឺមិនមែនមានន័យថាជំងឺបង្កអំពីអលួយឬពពួកផៃថប់ថរ៉ាអីចឹងជាដើមគេថាអាលំទឹកសំណើមលើកម្រិតបាទជំងឺបង្កពីសន្សើមប្រៃធ្វើឲ្យអាលៀកធ្វើឲ្យខ្មៅធ្វើឲ្យស្អិតធ្វើឲ្យបែកជួយជាដើមបាទអញ្ចឹងនៅក្នុងសារធាតុថ្នាំមានពពួកអាសូស៊ីត្រូប៊ីនពពួកប្រូពីណេបពពួកកាបេនដាស៊ីមពពួកប្រូពីកូណាសូអិចសាកូណាសូបាទអញ្ចឹងវាមានសារធាតុថ្នាំជាច្រើនទៀតបាទហេតុអីបាននិយាយគេថាឲ្យតែស្អីទៅដឹងតែអាសូស៊ីសូប៊ីនខ្ញុំឧទាហរណ៍ឬក៏កសិកររបស់យើងឲ្យតែស្អីគឺឌីតានបាទឌីតានគឺមែនកូសេបបាទពពួកមែនកូសេបពពួកមេតាឡាក់ស៊ីលអីយ៉ាងជាដើមអញ្ចឹងវាច្រើនណាស់ហើយនេះខ្ញុំគាត់ទៅលើកមកដើម្បីបញ្ញាក់អារម្មណ៍ទៅដល់ប្រជាកសិករយើងថាមិនមែនស្អីក៏ដោយគឺទៅប្រើតែមែនកូសេបទេបាទវាទៅប្រើស្អីផ្សេងផ្សេងទៅតាមសញ្ញាឬក៏មុខសញ្ញាដែលវាកើតខ្ញុំឧទាហរណ៍ដូចជាផ្សិតកូឡាមដែលកើតលើដើមកស៊ូឬក៏លើដើមរុក្ខជាតិផ្សេងផ្សេងអញ្ចឹងថ្នាំដែលត្រូវធាតសកម្មជាមួយនឹងផ្សិតកូឡាមដែលអាចសម្លាប់ទៅលើផ្សិតកូឡាមព្យាបាលលើផ្សិតកូឡាមគេហៅថា Valdamycin បើសិនជាអ៊ំពូមីងគ្រាន់តែយកអី Metalaxyl ឬក៏យក Mengozeb ឬក៏យក Azoxystrobin គេហៅថាបាញ់បានដូចគ្នាប៉ុន្តែពេលខ្លះវាបានគ្រាន់តែគេហៅថាមកស្គៀបមកស្គៀបគេគ្រាន់តែមកទុបបាទរឿងឲ្យវាព្យាបាលជាគឺវាអាចអត់ជាទេនេះគឺខ្ញុំចង់ឲ្យបាទអ៊ំពូមីងហ្នឹងគឺចង់ឲ្យយល់អំពីបាទសារធាតុទាំងអស់ហ្នឹងគឺជាប្រយោជន៍មួយបាទដែលសម្រាប់ទៅពេលដែលយើងទៅព្យាបាលជំងឺក៏ដូចទៅសម្រាប់សត្វល្អិតហ្នឹងគឺយើងត្រូវរើសយកថ្នាំបាទឬក៏នេះបាទប៉ុន្តែអ្វីដែលជាសំខាន់នោះបាទគឺខ្ញុំចង់ឲ្យនៅក្នុងការធ្វើដំណាំគឺការគេហៅថាទប់ស្កាត់នឹងការព្យាជំងឺនោះព្រះបាទអញ្ចឹងនៅក្នុងខាងក្រុមហ៊ុន G ធម្មជាតិ AN របស់យើងផលិត
បាទនឹងចែកចាយហ្នឹងគឺយើងព្យាយាមបាទផលិតដែលរបស់ណាដែលគេហៅថាទប់ស្កាត់នឹងការពារអញ្ចឹងដូចជានៅក្នុង GAN របស់យើងនេះគឺយើងមានគេហៅថាទប់ស្កាត់នឹងការពារជំងឺដូចជាពពោះផៃថបតូរ៉ាលួយឬអាលួយគល់អាលួយមើមឬក៏ស្អីហ្នឹងគឺយើងផលិតកវោកសិកម្មបាទបាទអញ្ចឹងកវោកសិកម្មឬក៏កវោសរីរាង AN នេះវាជាពពួកសារធាតុមួយដែលវាទៅជាអង្គដឹកគោរបស់ដីតែម្ដងបាទបាទវាសវោទៅដោយមីក្រូសារធាតុដូចជាខ្ញុំលើកឡើងពីដើមនោះថាមានដែកមានម៉ូលីដែនមានម៉ុនកាណេមានអីហ្នឹងជាពិសេសគឺពពួកកាស្យូមអុកស៊ីតហ្នឹងវាទៅជួយគេហៅថាការពារមេរោគជាពពួកផ្សិតដីឬក៏រក្សាតរយៈភាព pH របស់ដីផងដែរបាទអញ្ចឹងយើងគ្រាន់តែយកទៅបាចទៅលើដំណាំរបស់អ៊ំពូមីងទៅតាមរងដំណាំទៅតាមគល់ដំណាំឬក៏បាចលើផ្ទៃដីលៀតយើងជួលុបបាទឬក៏ហាទុកចោលដើម្បីសម្លាប់មេរោគដីគឺយើងនិយាយឲ្យខ្លីថាការពារនឹងកម្ចាត់មេរោគដីបាទអញ្ចឹងគឺយើងផលិតម្សៅកាវ៉ៅ AN នេះឡើងមកដើម្បីជាប្រយោជន៍បាទដូចជាជាក់ស្ដែងតលោកដុសមករួញលឿងគឺដោយសារគេថាជាតិពុលជាតិអាស៊ីតនៅក្រោយពីគាត់បាញ់ថ្នាំស្មៅជាដើមវាជាកាកសំណល់សល់នៅក្នុងដីវាធ្វើឲ្យដំណាំរបស់យើងអន់ឬក៏លូតលាស់មកវាមិនបានល្អនោះយើងយកកាវ៉ៅទៅបាចទៅវាជួយទៅដល់ការលូតលាស់របស់ដំណាំរបស់យើងវាទៅជាលែងរួញវាទៅលែងលឿងអីជាដើមបាទបន្ទាប់ពីនឹងទៀតយើងអាចប្រើពពួកដូចជាគេហៅថា copper ជីទឹក AN បូកចូលគ្នាបាញ់អីបាទជួយបំពន់ខាងលើមកវិញជាដើមដើម្បីលូតលាស់មកឈ្នះនឹងជំងឺបាទបន្ទាប់មកគឺយើងបាទយើងផលិតដូចជាពពួកជីក្របដូចខ្ញុំបានជម្រាបពីខាងដើមគឺដើម្បីបាចទៅជួយដីឲ្យដីផុសធូរមានសំណើមនិងបង្កើន NPK ឬក៏សារធាតុចិញ្ចឹមនៅក្នុងដីថាវាមាននិរន្តរភាពដើម្បីបង្កបង្កើនផលទៅវាបានយូរអង្វែងបាទហើយជួយឲ្យបង្កើនទិន្នផលក៏ដូចបាទរសជាតិរបស់ដំណាំរបស់យើងតាំងពីស្រូវតាំងពីចន្ទទីតាំងពីទរេនហ្នឹងឲ្យមានរសជាតិឈ្ងុយឆ្ងាញ់មកដែរដោយសារយើងបង្កើវិធម្មជាតិហើយដើម្បីទៅរក្សាធម្មជាតិបាទបន្ទាប់មកយើងមានអាជីកទឹកបាទអាចបាញ់បំពន់ពីលើហើយបំពន់ទៅលើដំណាំគ្រប់ប្រភេទគ្រប់ដំណាក់កាលផងដែរបាទ